ខ្ញុំសូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅចំពោះលោកលោកស្រីចំពោះអាយដាមលោកទាវលោកលោកស្រីអូខេតស្ទឹងត្រែងកន្លែងទេសចរមានព្រៃប្រកាសជានៃការអភិវឌ្ឍកម្មវិធីនយោបាយយុទ្ធសាស្ត្រចាក់តកោប្រព័ន្ធស្ថានសន្តិភាពដែលជួយជុំការលំបាកទាំងជនធានមនុស្សនិងធនធានអង្គការនិងបច្ចេកទេសអណាចក្រដើម្បីចូលរួមធ្វើការអភិវឌ្ឍទៅវិស័យទេសចរណ៍ខេត្តឲ្យទទួលបានវិចម្រើនបន្ថែមទៀតក៏ដូចជាតាក់ទាញទេសចរណ៍បន្ថែមទៀតមកលេងកំសាន្តក្នុងខេត្តស្ទឹងត្រែងនេះក្នុងនោះក៏សូមណែនាំបន្ថែមដល់មន្ត្រីទេសចរណ៍ដែលត្រូវមួយបន្តពង្រឹងការអនុវត្តជាធានាវិធានសុវត្ថិភាពទេសចរណ៍ការអនុវត្តដំណាងគេមិនរវិតអេកូទីចិត្តចង់ជួបទៀតក្រមុំជន់ជាតិមាយាទតលើគ្រប់សេវាកម្មទេសចរដែលបានដាក់ចេញជាពិសេសក្នុងសង្ឃាគមីរនឹងមនុស្សរួមដៃសេវាកម្មខារ៉ាអូខេក្រុមរំសាយឌីស្កូទេក្លឹបកំសាន្តដែលទីរៀបខា